Okay, so group to so một biệtទាំងអស់គ្នាថ្ងៃនេះ system fact មានវីដេអូថ្មីមួយទៀតហើយទាក់ទងនឹងការ download IDM internet download manager version 6.31 full អូខេអញ្ចឹងដើម្បីឈានទៅដល់ការវីដេអូបង្ហាញដូចខាងក្រោមអញ្ចឹងអ្នកនរគ្នាចុច subscribe ទៅលើ channel system fact ហើយនឹង complete like និង share បងប្អូនបាទសូមអរគុណអ្នកនរគ្នាឥឡូវចូលទៅដល់វីដេអូតែម្ដងទាក់ទងនៅរបៀប download IDM គឺយើងមានទី1ជំហានទី1 download IDM 6.31 version full ហើយទី2 link description link download អញ្ចឹងខ្ញុំនឹងដាក់ link ខាងនេះដាក់នៅក្នុង description វីដេអូរបស់ខ្ញុំដើម្បីធ្វើការ download អូខេអញ្ចឹងអ្នកនរគ្នាចុចលើ link ខាងក្រោមរបស់ខ្ញុំវីដេអូមកតោះមកវានឹង access ទៅកាន់ version មួយទៀតណាវានឹងចេញមកកាន់វាចេញមកដល់ហើយនេះបាទអ្នកនរគ្នាបន្តមកអ្នកនរគ្នាចូលមកដល់ហើយអ្នកនរគ្នាអត់ធ្វើទេ scroll down scroll មកយើងទីក្រោមតមកចុច download តមកវាចាំមានទីវានឹង access ទៅកាន់កន្លែងផ្សេងមួយទៀត website មួយទៀតដើម្បី download អូខេយើងចុច download មកអូខេអ្នកនរគ្នាតែខ្ញុំ download រួចហើយអញ្ចឹងខ្ញុំចូលមកឡើយនេះគឺនេះ file ហ្នឹងហើយអញ្ចឹងយើងឃើញ file ដែលយើងបាន download នេះអញ្ចឹងយើង extract here នេះតមកវាបាន IDM 6.31 build version 3 click ចូលអញ្ចឹង readme យើងអាន readme សិនវា step របស់វាមាន3 step 4 step ដើម្បី complete នៃការ click ហ្នឹងទី1អ្នកនរគ្នាចូលទៅកាន់ text bar របស់យើងបាទ text bar នេះហើយនេះអ្នកនរគ្នា exit វាចោលបាទបន្តមកអ្នកនរគ្នាចូលទៅកាន់ readme វិញកន្លែងហ្នឹងអ្នកនរគ្នាចុច step 1ណា step 1តមក install យកទៅណា install ទៅ install ហើយអូខេចាំមកអ្នកនរគ្នា install ហើយយើងចូល step 2នេះ step 2មកគេដាក់ step 2 បាទ play លើ step 2ចាំមកយើងចុចបើកហើយយើងយក yes ឬក៏យើងបើកមកខាងស្ដាំយក merge ហើយយើង yes មកអូខេ yes ហើយអ្នកនរគ្នាចូល step 3 step 3យើងធ្វើមិនងាយស្រួលទេគាត់ដាក់ copy ឡើងហ្នឹងមកបាទបន្តមកយើងរកមើល internet download manager ដែលយើងដំឡើងនៅក្នុង desktop ខាងលើនេះខ្ញុំដាក់វានេះអូខេតមកខាងនេះចុចមកខាងស្ដាំយកថា file open file location អូខេបន្តមកយើងបើវាធំយើងចុចមក pass យើង replace the file in the destination តែប៉ុណ្្នឹងគឺយើង complete ហើយ complete លើការ installation internet download manager នេះគឺ full តែម្ដងអញ្ចឹងអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានវីដេអូរបស់ខ្ញុំសង្ឃឹមអ្នកទាំងអស់គ្នាចុចមក complete subscribe like និង share អរគុណ thank you goodbye